ុកទឹកគ្រឿងត្រីអាំងបងប្អូនកាលពីវីដេអូមុនខ្ញុំធ្លាប់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបបុកទឹកគ្រឿងជាមួយនឹងត្រីឆ្អើរថ្ងៃនេះបុកបង្ហាញបងប្អូនទាំងអស់គ្នាមកធ្វើបុកទឹកគ្រឿងត្រីអាំងបែបអ្នកបាត់ដំបងញ៉ាំម្ដងចំពោះមុខម្ហូបបុកទឹកគ្រឿងនេះគឺជាមុខម្ហូបខ្មែរយើងមួយមុខដែលមានរសជាតិឆ្ងាញ់មែនទែនបងប្អូនហើយក៏ជាមុខម្ហូបដែលញ៉ាំបាយបានច្រើនហើយក៏មានបងប្អូនជាច្រើនចូលចិត្តញ៉ាំផងដែរមុនដំបូងយើងត្រូវលីងម្ទេសលីងខ្ទឹមរបស់យើងបងប្អូនហើយចំពោះម្ទេសវិញបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តហើយនៅពេលដែលលីងខ្ញុំប្រើទឹកបន្តិចដើម្បីស្ងោរឲ្យឆ្អិនម្ទេសខ្ទឹមយើងបន្តិចសិនមកនៅពេលដែលស្ងួតទឹកហើយខ្ញុំបន្ថែមជាមួយនឹងប្រេងឆាបន្តិចទៀតបងប្អូនយើងធ្វើការលីងរហូតដល់ម្ទេសខ្ទឹមយើងនឹងឆ្អិនបានល្អឃើញថាឆ្អិនក្រហមបានល្អហើយយើងទុកមួយឡែកសិននៅពេលដែលយើងលីងម្ទេសខ្ទឹមរួចហើយយើងងាកទៅស្ងោរប្រហុករបស់យើងទុកសិនបងប្អូនហើយចំពោះប្រហុកវិញយើងអត់ប្រើប្រហុកឆៅទេយើងប្រើប្រហុកឆ្អិនបែបនេះបងប្អូនហើយចំពោះប្រហុកខ្ញុំថ្ងៃនេះក៏ខ្ញុំអត់អាំងដែរបងប្អូនគឺខ្ញុំស្ងោរក្នុងទឹកអញ្ចឹងដើម្បីយើងយកសាច់ប្រហុករបស់យើងត្រងអត់ឲ្យដោយឆ្អឹងទេបងប្អូនយើងស្ងោរប្រហុករួចរាល់ហើយយើងងាកទៅបុកទឹកគ្រឿងរបស់យើងដំបូងយើងបុកត្រប់ដែលយើងលីងទុកហ្នឹងជាមួយម្ទេសហ្នឹងយើងបុកឲ្យម៉ត់បន្តិចសិនមកបងប្អូនលើពេលដែលម្ទេសខ្ទឹមរបស់យើងរៀងម៉ត់បន្តិចហើយខ្ញុំបន្ថែមជាមួយនឹងសណ្ដែកដីហើយសណ្ដែកដីយើងបុកឲ្យរៀងម៉ត់បន្តិចសិនមកបងប្អូនតែមិនម៉ត់ខ្លាំងពេកទេហើយនៅពេលដែលសណ្ដែកដីយើងរៀងម៉ត់បន្តិចហើយយើងបន្ថែមគ្រឿងផ្សំមានដូចជាម្សៅស៊ុបប៊ីចេងអំបិលបន្តិចទៀតបន្តមកទៀតខ្ញុំបន្ថែមជាមួយនឹងស្ករត្នោតពេលដែលយើងដាក់គ្រឿងរបស់យើងបែបនេះហើយយើងក្រឡុកគ្រឿងរបស់យើងនឹងឲ្យសព្វចូលគ្នាបានល្អបន្តិចសិនមកនៅពេលដែលគ្រឿងយើងសព្វល្អហើយខ្ញុំដាក់ត្រីចូលហើយចំពោះត្រីថ្ងៃនេះខ្ញុំប្រើត្រីអាំងបងប្អូននៅពេលដែលដាក់ត្រីរួចហើយយើងបុកច្របល់ចូលគ្នាឲ្យសព្វមកនៅពេលដែលត្រីនិងគ្រឿងរបស់យើងហើយត្រប់របស់យើងសព្វបានល្អហើយយើងដួសដាក់ចានហើយយើងលាយជាមួយនឹងទឹកប្រហុករបស់យើងបន្ថែមទៀតនៅពេលដែលប្រហុករបស់យើងឆ្អិនយើងត្រងអញ្ចឹងមកបងប្អូនយើងត្រងយកតែសាច់របស់ប្រហុកទេហើយយើងកុំឲ្យដោយឆ្អឹងយើងត្រងបែបហ្នឹងមកបន្ទាប់ពីយើងត្រងប្រហុករបស់យើងរួចរាល់ហើយយើងចាប់ផ្ដើមយកទៅលាយជាមួយនឹងទឹកគ្រឿងរបស់យើងដែលយើងបានបុកទុកនោះបងប្អូនដំបូងខ្ញុំដាក់ទឹកក្រូចឆ្មារចូលចំពោះការបុកទឹកគ្រឿងខ្ញុំបែបនេះខ្ញុំចូលចិត្តប្រើក្រូចឆ្មារបងប្អូនពេលដែលប្រើក្រូចឆ្មារវាធ្វើឲ្យជូរបែបលះដែរហើយនៅពេលដែលយើងដាក់ក្រូចឆ្មារហើយយើងបន្ថែមជាមួយនឹងប្រហុកអញ្ចឹងមកហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វបងប្អូននៅពេលដែលកូរច្របល់ចូលគ្នាសព្វល្អហើយយើងអាចភ្លក់មើលរសជាតិបងប្អូនអាចភ្លក់មើលរសជាតិតាមចំណង់ចំណូលចិត្តអញ្ចឹងទៅរួចហើយបងប្អូនទឹកគ្រឿងរបស់ខ្ញុំឃើញថាទំនងមែនទែនមើលហើយចង់ញ៉ាំតែម្ដងឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំដួសដាក់ចានបែបនឹងមកបងប្អូនមានរសជាតិឆ្ងាញ់ខ្លាំងជាមួយនឹងបន្លែរបស់យើងហើយបន្លែរបស់យើងថ្ងៃនេះយើងមានបន្លែឆ្អិនផងបន្លែឆៅផងលាយជាមួយគ្នាប៉ុន្តែសម្រាប់ទឹកគ្រឿងមួយមុខនេះគឺត្រូវមែនទែនជាមួយនឹងការស្នោការតាគៀតអីចឹងមកបងប្អូនហើយស្នៀតពោតអីចឹងមកតាគួនដែលយើងបានស្រុះអីចឹងមកឆ្ងាញ់មែនទែនញ៉ាំជក់មាត់តែម្ដងបើសិនជាបងប្អូនចំអិនខុសពីខ្ញុំឬក៏បងប្អូនចំអិនបែបណាបងប្អូនកុំភ្លេច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំផងណា